សួស្តីប្រិមត្ត SK Technology ទាំងអស់គ្នាវិលមកកាន់ clip ថ្មីជាមួយខ្ញុំបាទសុខុមមកអូខេថ្ងៃនេះដែរខ្ញុំមានកន្លឹះមួយមានវិធីមួយចង់ចែកចំណេញអ្នកទាំងអស់គ្នាហើយអូខេយោងទៅតាម comment របស់ប្រិមត្តម្នាក់ដែលគាត់ comment សួរខ្ញុំថានៅពេលដែលយើង record ឬក៏ធ្វើ ringtone ហើយតើយើងធ្វើយ៉ាងម៉េចដើម្បីលុប ringtone ដែលយើងមិនពេញចិត្តហ្នឹងចោលពី ringtone របស់យើងអូខេតែថ្ងៃហ្នឹងខ្ញុំនឹងស្រាយចម្ងល់របស់គាត់ដែលគាត់ចង់ដឹងពីវិធីលុប ringtone ដែលយើងបានដាក់ហើយហ្នឹងបើយើងមិនពេញចិត្តហ្នឹងយើងអាចលុបវិញបានអូខេដោយមិនចាំបាច់ប្រើ computer ឡើយគ្រាន់តែប្រើតាមទូរស័ព្ទ iPhone របស់យើងផ្ទាល់ក៏អាចលុបបានដែរអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរតើយើងធ្វើដូចនេះអញ្ចឹងទៅទស្សនាវីដេអូខ្ញុំទាំងអស់គ្នា so here we goខ្ញុំចង់ឧទាហរណ៍អ្នកទាំងអស់គ្នាមើលសិនអំពី ringtone ដែលខ្ញុំបានធ្វើវាពីមុនមកហើយខ្ញុំនឹងបន្តទៅទៀតខ្ញុំនឹងហាត់អំពីការលុបនឹងអូខេឥឡូវយើងមើលក្នុង setting របស់ខ្ញុំនៅកន្លែង sound កន្លែង sound កន្លែងដែលចម្រៀងដែលខ្ញុំបានដាក់ហ្នឹង ringtone ហ្នឹងអូខេដូចឧទាហរណ៍នេះអូខេ ringtone នេះ ringtone scene គេឲ្យ ringtone នេះគឺ ringtone ដែលខ្ញុំបានធ្វើមាន2មាន cop នេះមួយនិង iPhone X នេះមួយអូខេអញ្ចឹងតើខ្ញុំអាចលុបringtone 2ហ្នឹងយ៉ាងដូចម្ដេចអូខេអញ្ចឹងតោះឥឡូវយើងទៅទស្សនាភាពបន្តទាំងអស់គ្នាអញ្ចឹងយើង back វាសិនមកអូខេអញ្ចឹងយើងត្រូវចូលកន្លែង Grand Bank ណា Grand Bank ដើម្បីលុបវាអូខេមែនចេះលុបយើងមិនចាំប្រើ computer ក៏បានដែរយើងប្រើកន្លែងហ្នឹងមកដើម្បីលុបវាបានអូខេឥឡូវយើងចូលវាសិនមកអូខេអញ្ចឹងពេលយើងចូល Grand Bank ហើយយើងត្រូវយកកន្លែងបង្កើត ringtone នេះគ្នាគឺកន្លែង micro ហ្នឹងកន្លែងaudio recorder ហ្នឹងហើយយើងចុចពីតា voice មកដើម្បីបង្កើត ringtone មួយហើយទើបអាចលុបទើបយើងអាចលុបringtone ដែលយើងចង់លុបបានអូខេអញ្ចឹងយើងចុចកន្លែងនេះមកនេះអូខេអាហ្នឹងមកអូខេហើយយើងចុចពីនេះយ៉ាកន្លែងស្រឡាយយើងយកបទចម្រៀងពីក្រៅមកដាក់អូខេហើយយើងចុចយកកន្លែង audio file ហើយ import ពី iCloud យើងមក import កន្លែងបទចម្រៀងដូចធ្វើដូចមុនមកអូខេហើយយើងយកបទណាបទទៅយើងសេកនេះគាត់ឧទាហរណ៍ខ្ញុំថាយកបទនេះចុះយើងคลิกលើវាសិនមកហើយយើងចាំវាមកស្ទុះអូខេព្រោះយើងដឹងហើយយើងធ្លាប់បង្កើតringtone នៅខ្លួនឯងហើយបើអត់ទាន់ដឹងទេយើងអាចមើលវីដេអូខ្ញុំខាងលើក៏បានដែរអូខេអញ្ចឹងនេះយើងចាប់ទាញវាមកអូខេយើងដាក់ទៅនេះមកអូខេដាក់ចឹងមកហើយយើងមិនបាច់ធ្វើអីទៀតទេយើងគ្រាន់តែចុចនេះយើងចុចកន្លែងនេះមកយើង save បទចម្រៀងហ្នឹងដាក់ឲ្យ save ដាក់ my song ចឹងមកអូខេហើយបន្តមកទៀតយើងទៅចុចលើនឹង hold វាជាប់មកស្ទុះអញ្ចឹងណាចុច hold តវាញ័រចុចលើវាឲ្យយូរទៀតវាញ័រអញ្ចឹងមកហើយយើងចុចពាក្យថា add នេះកន្លែងបាញ់ព្រួយបាញ់លើហ្នឹងអូខេបន្តទៅចុចអញ្ចឹងហើយយើងចុចពាក្យយកពាក្យថានេះយកពាក្យថា ringtone អូខេយើងបន្តទៅយើងចុចយកពាក្យថា ringtone ហើយវា load មកឲ្យយើង save អញ្ចឹងយើងមិនបាច់ export ទេយើងយកកន្លែងពាក្យនេះដើម្បីលុប ringtone របស់យើងនេះកន្លែងយក ringtone នេះអូខេអញ្ចឹងយើងคลิกលើកន្លែងយក ringtone ហ្នឹងមកអញ្ចឹងវាឃើញអាបទចម្រៀងពីយើងបទចម្រៀងពីមុនដែលយើងបាន record ឬក៏ដែលយើងបានធ្វើដែលយើងបានដាក់នៅក្នុង ringtone ហ្នឹងហើយអូខេអញ្ចឹងយើងអាចលុបវាបានដោយគ្រាន់តែយើងទាញដៃពីស្ដាំទៅឆ្វេងមកទីមកខាងចែកអូខេទីមកចែកឃើញទេហើយយើងទីមកអញ្ចឹងវាចេញសញ្ញា delete ដែរអូខេហើយបើយើងអត់ delete ទេយើងអាច back វាមកអូខេហើយយើងទីមកអញ្ចឹងមកអូខេទីអញ្ចឹងមកអូខេឥឡូវយើងលុបឥឡូវខ្ញុំធ្វើការលុបដើម្បីបញ្ជាក់អ្នកទាំងអស់គ្នាអញ្ចឹងលុបមកអូខេទាញមួយទៀតមកហើយលុបមួយទៀតមកអូខេហើយយើង back វិញមកហើយអានេះយើងមិនបាច់ export ទេដោយសារតែយើងគ្រាន់តែជាឧទាហរណ៍ទេយើងមិនបាច់ export វាទេអូខេយើង cancel វាចោលមកយើងលុបវាចោលក៏បានដែរចុចពាក្យថាលុបកន្លែងនេះមកព្រោះយើងខ្ជិលបង្កើតទៀតយើងលុបវាចោលដល់អូខេឥឡូវយើងទៅមើលទាំងអស់គ្នាតើringtone ដែលខ្ញុំបានលុបហ្នឹងវាលុបមែនអត់អូខេឥឡូវយើងទៅមើលអូខេយើង back សិនមកអូខេអញ្ចឹងយើងទាញមកខាងនេះមកអូខេឥឡូវយើងមើល ringtone ដែលខ្ញុំបានលុបមិញតើវាលុបអស់នៅឃើញទេឃើញវាលុបអត់ទេអូខេអញ្ចឹងឃើញវាលុបស្អាតតែម្ដងអត់មានទេយើងអាចធ្វើតាមនឹងបានយើងមិនបាច់ចាំបាច់មាន computer ទេអូខេឃើញអស់លេងទេបាទអញ្ចឹងគឺថ្ងៃនេះមានតែប៉ុណ្្នឹងទេសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះសង្ឃឹមថាអ្នកទាំងអស់គ្នាជួយ subscribe YouTube channel របស់ខ្ញុំ